សួស្តីបងប្អូនទាំងអស់គ្នាសម័យនេះយើងគ្រប់គ្នាចង់បង្ហាញសារពើផាន់ជីវិតរបស់ខ្លួននៅលើបណ្ដាញសង្គមឡានលំដាប់ខ្ពស់ផ្ទះស្កឹមស្កាយការបូកម៉ាក់ល្បីសូម្បីតែសមិទ្ធផលដែលយើងខំប្រឹងយកបានដោយសមត្ថភាពខ្លួនឯងបង្ហាញរួចក៏ហាក់ដូចជាស្រេចថាមើលខ្ញុំពូកែប៉ុណ្ណឹងខ្ញុំសុវត្ថិភាពហើយប៉ុន្តែនៅជំរឿបេះដូងមានការភ័យខ្លាចលាក់បាំងថាបើបាត់បង់ទាំងអស់នេះវិញនោះនឹងទៅជាយ៉ាងម៉េច Stack Hezekiah គឺអង្គនោះហែងក្រោយពីបានជាសះស្បើយដោយអភូតហេតុពីជំងឺស្លាប់ដោយព្រះគុណរបស់ព្រះជាម្ចាស់ពេលប្រោសរាជទូតបាប៊ីឡូនមកជំនួសឲ្យការលើកដំកើងព្រះដែលប្រទានព្រះគុណនោះលោកបែរជាបង្ហាញខ្លាំងទ្រព្យនិងខ្លាំងអាវុធទាំងអស់ដល់ចុងក្រោយបង្អស់ពីពងសាវតារអស័ត20 12 13លទ្ធផលយ៉ាងម៉េចក្រោយមកបាប៊ីឡូនបានលុបប្លន់ទ្រព្យសម្បត្តិទាំងអស់នោះហើយចាប់យកកូនចៅរបស់លោកទៅជាឆ្លើងនៅពេលដែលលោកបានប្រែក្លាយអ្វីដែលទទួលបានដោយព្រះគុណទៅជាការអួតខ្លួនឯងគឺបាត់បង់អ្វីទាំងអស់ភ្លាមពាក្យព្រះនេះគឺរឿងរបស់យើងគ្រប់គ្នាការដកដង្ហើមទេពកោសលជោគជ័យសូម្បីតែការភ្ញាក់ពីគេងនៅព្រឹកស្អែកគឺមិនមែនយើងចាប់យកបានដោយកម្លាំងខ្លួនឯងទេទាំងអស់ជាអំណោយជាព្រះគុណសុទ្ធសាធប៉ុន្តែដោយ Stack Hezekiah ដែលយើងយកអំណោយដ៏មានតម្លៃទាំងនោះទៅបង្ហាញដុតនិងដាក់ស្លាកថាសមិទ្ធផលរបស់ខ្ញុំអ្វីដែលយើងអួតទីបំផុតនឹងរលួយបាត់បង់ហើយការអួតនោះទុកឲ្យយើងមានតែការថប់អារម្មណ៍ធំជាងមុននិងភាពទេរោងបើដូច្នេះតើយើងគួរអួតដោយអ្វីពេល Stack Hezekiah អួតខ្លាំងទ្រព្យរបស់គាត់ប្រហែលជា700ឆ្នាំក្រោយមកព្រះយេស៊ូវបានអួតរឿងផ្ទុយគ្នាទាំងស្រុងជំនួសខ្លាំង Stack ព្រះអង្គបង្ហាញភ្នូតទេជំនួសអាវុធដ៏អស្ចារ្យព្រះអង្គបង្ហាញឈើឆ្កាងដែលត្រូវហែកហួរយ៉ាងអាណោចអាធំព្រះយេស៊ូវបានលះបង់សេរីល្អទាំងអស់របស់ព្រះអង្គសុគតនៅលើឈើឆ្កាងដែលទាបបំផុតនិងអាចកំបាំងបំផុតរួចមានប្រជញ្ញមរស់ឡើងវិញនៅថ្ងៃទី3ឈើឆ្កាងរបស់ព្រះអង្គប្រកាសថាខ្ញុំបានបោះបង់អ្វីទាំងអស់ដើម្បីអ្នកនោះគឺសេចក្តីស្រឡាញ់ដាច់ខាតរបស់ព្រះជាម្ចាស់ការមានប្រជញ្ញមរស់ឡើងវិញរបស់ព្រះអង្គបានបាញ់ជាក់ថាដោយសេចក្តីស្រឡាញ់នេះខ្ញុំបានប្រទានជីវិតនិរន្តរ៍ដល់អ្នកនោះគឺវិធានុភាពពេញលេញយើងប្រមូលបានប៉ុន្មានក៏ដោយនៅចំពោះមរណភាពអ្វីទាំងអស់នឹងដួលរលំដូច្នេះរឿងតែមួយគត់ដែលគួរអួតមិនមែនលុយកាក់តិចតួចក្នុងកាបូបឬតំណែងបណ្ដោះអាសន្នទេគឺឈើឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទដែលបានសន្យាជីវិតនិរន្តរ៍ព្រះគម្ពីរចែងថាសេចក្តីសង្គ្រោះនិងជីវិតថ្មីរបស់យើងគឺដោយព្រះគុណតែប៉ុណ្ណោះដូច្នេះសូមកុំព្យាយាមអួតសមត្ថភាពឬសារពើផន់របស់ខ្លួនទៀតហើយចូលអួតតែព្រះដ៏មានសេរីល្អព្រះយេស៊ូវគ្រីស្ទដែលបានប្រទានអ្វីទាំងអស់ដោយព្រះគុណនិងមិនស្ដាយសូម្បីតែរបស់ដ៏មានតម្លៃបំផុតជីវិតនិរន្តរ៍មានតែឈើឆ្កាងរបស់ព្រះយេស៊ូវប៉ុណ្ណោះដែលប្រទានសេរីភាពពិតសន្តិភាពមិនងាយងាយនិងតម្លៃនិរន្តរ៍សូមឲ្យបងប្អូនរកឃើញព្រះគុណនៃឈើឆ្កាងនោះឥឡូវនេះភ្លាមនឹងទទួលបានជីវិតពិត